ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលមកកាន់វីដេអូរបស់ខ្ញុំមួយនេះបាទថ្ងៃនេះខ្ញុំមកធ្វើការជួសជុលជីងជីងបងប្អូនបាទជីងជីង 30 គីឡូបាទជាដំបូងគឺបងប្អូនត្រូវកាត់បាទកាត់អាកន្លែងមុខចៅនេះបាទគឺគេសោកជ័រមួយបាទគឺដើម្បីបញ្ជាក់ថាជីងជីងនេះអត់ធ្លាប់ជួសជុលទេបងប្អូនបាទ ហើយយើងធ្វើការមូលខ្ចៅដើម្បីដោះសស្ទះជំហៀងជំហៀងនឹងចេញរួចយើងនឹងធ្វើការសម្អាតនៅខាងក្នុងបាទបាទគឺដោះសស្ទះមកបងប្អូននឹងឃើញខាងក្នុងគឺមានលក្ខណៈបែបនេះបងប្អូនបាទតែនៅខាងក្នុងសុទ្ធតែសំបុកពីងពីងហើយនឹងធូលីបងប្អូនបាទហើយឥឡូវយើងនឹងធ្វើការដោះមួយជំហៀងទៀតឲ្យហើយបាទ នេះគឺគេធ្វើជ័របែបនេះបាទគឺនៅជីងគ្រប់ជីងទាំងអស់គឺមានដែរបងប្អូនបាទបើឃើញជ័រនឹងនៅជាប់អញ្ចឹងបានន័យថាជីងនេះអត់ធ្លាប់ជួសជុលទេបងប្អូនបាទបាទបងប្អូនហោតអាសស័យជ័រនឹងចេញមកដើម្បីយើងនឹងមូលខ្ចៅបាទមូលខ្ចៅដោះស្ទះជំហៀងដោះទាំងសងខាងតែម្ដងបងប្អូនបាទព្រោះ សន្ទះជំហៀងហ្នឹងគឺវាបាំងបាទវាបាំងផ្នែកខាងក្នុងអញ្ចឹងយើងដោះឲ្យទៅរួចមកគឺយើងអាចធ្វើការជួសជុលបានហើយបាទបងប្អូនប្រើទឹកកាប់បាទមូលមកឆ្វេងមកបងប្អូនបាទចៅវាតូចតូចបាទរលែកខ្ចៅត្រូវប្រហែលជាមិនត្រូវទេបងប្អូនបាទប្រើទឹកកាប់ល្អជាងបាទអ្នកឃើញថានៅខាងក្នុងគឺ ពោពេញទៅដោយធូលីបាទធូលីហើយនឹងសំបុកពីងពីងបងប្អូនបាទអញ្ចឹងយើងត្រូវធ្វើការសម្អាតវាបាទគឺបងប្អូនអាចប្រើជក់បាទបោសសម្អាតបែបនេះទៅបាទនេះគឺជាជំហានដំបូងសម្រាប់ការជួសជុលគឺយើងត្រូវធ្វើការសម្អាតជាមុនសិនទើបយើងនឹងធ្វើការជួសជុលជាក្រោយបាទ បោះវាមកស្អាតទៅខាងក្នុងបងប្អូនបាទមានសំបុកពីងពីងមានដីអីគឺបងប្អូនបោះសម្អាតឲ្យស្អាតទៅហើយទៅយើងនឹងធ្វើការជួសជុលជាក្រោយបាទជីងនេះក៏មើលទៅនៅស្អាតដែរបងប្អូនបាទប៉ុន្តែម្ចាស់គាត់ស្រីបាទគាត់ស្រីគាត់មូលឡើងចង់ផុតអត់ហើយ អាស្នូលកណ្ដាលបាទអាចជ័រសម្រាប់មូលស្រែតនិចជីងហ្នឹងគឺគាត់មូលឡើងផុតតែម្ដងបងប្អូនបាទឥឡូវយើងធ្វើការសម្អាតរួចរាល់ហើយគឺយើងធ្វើការបាញ់បាទបាញ់ជាមួយនឹងស្ប្រាយកាត់ច្រេះបើបងប្អូនអត់មានស្ប្រាយសម្រាប់បាញ់ចឹងទេបងប្អូនអាចប្រើប្រេងបតក់ក៏បានដែរបងប្អូនបាទគឺបងប្អូនបាញ់ទៅលើស្នូបាទស្នូទៅតឹងតឹងនេះបាទ ដោយសារវាមានបញ្ហាស្នូហ្នឹងគឺវាច្រេះបងប្អូនបាទអញ្ចឹងយើងត្រូវធ្វើការបតក់ប្រេងឬបងប្អូនអាចបាញ់ជាស្ប្រាយកាត់ច្រេះដូចខ្ញុំចេះគឺវាល្អបាទបាញ់គ្រប់ស្នូវាទាំងអស់ទៅបងប្អូនបាទហើយបន្ទាប់ពីបាញ់រួចហើយគឺយើងនឹងធ្វើការប្រើទឹកកាប់អង្គាវាបងប្អូនបាទទឹកកាប់អង្គាវាបែបហ្នឹងទៅ បាទអង្គាឆ្វេងអង្គាស្ដាំដើម្បីឲ្យវាដាច់ច្រេះបាទដាច់ច្រេះហើយវានឹងមានលក្ខណៈល្អអល់បាទបើសិនជាវានៅជាប់ច្រេះគឺវារឹងរឹងបងប្អូនបាទអញ្ចឹងគឺជីងខ្លាំងមិនត្រឹមត្រូវទេបាទអញ្ចឹងគឺបងប្អូនគ្រាន់តែធ្វើការសម្អាតកន្លែងស្នូនេះបាទហើយបន្តប្រេងហើយនឹងធ្វើការអង្គាបែបនេះបងប្អូនបាទអង្គាដោយតែខ្ញុំធ្វើអញ្ចឹង បើសិនជាខាងម្ខាងទៀតនោះគឺវាពិបាកអង្គាយើងមកអង្គាម្ខាងនេះបាទកន្លែងដែលមានកោងកោងនេះគឺយើងងាយស្រួលក្នុងការចាប់អង្គាជាងបងប្អូនបាទអង្គាឆ្វេងអង្គាស្ដាំឲ្យប្រកបថាវាឡុងបងប្អូនបាទកុំឲ្យវាមានលក្ខណៈស្អិតកាលណាវាស្អិតគឺអញ្ជីងយើងគឺថ្លឹងអត់ត្រឹមត្រូវទេបងប្អូនបាទអញ្ចឹងឲ្យវាឡុង គឺធម្មតាទេវាកន្លែងមុខគុំនេះប្រើយូរទៅគឺវាមានដីមានអីជាប់គឺវាអាចធ្វើឲ្យមានច្រេះបងប្អូនបាទ
ហើយពេលដែលយើងអត់ស្ូវប្រើទៀតធ្វើឲ្យច្រេះនេះវាតោងខ្លាំងទៅបាទធ្វើឲ្យអញ្ជើញយើងនឹងខ្លឹងមិនត្រឹមត្រូវបាទអញ្ចឹងការជួសជុលអញ្ជើញនេះគឺបងប្អូនគ្រាន់តែអង្គាកដោយខ្ញុំធ្វើអញ្ចឹងបាទអង្គាកឲ្យវាដាច់ច្រេះហើយយើងនឹងធ្វើការបតក់ពេញឬក៏បាញ់ស្ព្រៃនឹងបន្ថែមបន្តិចបន្តិចទៅបាទដើម្បីឲ្យវាកាត់ច្រេះបាទគឺចេះតែបាញ់ថែមបន្តិចបន្តិចចឹងដែរបងប្អូនបាទបើវាអត់តរឡងទេគឺបងប្អូនត្រូវបាញ់ថែមបន្តិចបន្តិចទៀតទៅបាទបាញ់ទៀតបាញ់ទៀតចឹងបងប្អូនបាទបាទសង្ឃឹមថាបងប្អូននៅតាមផ្ទះអាចធ្វើការជួសជុលដោយតែខ្ញុំធ្វើអញ្ចឹងបានបាទហើយសម្រាប់បងប្អូនថ្មីបាទដែលមិនទាន់បាន Subscribe ឲ្យ Channel របស់ខ្ញុំបាទបងប្អូនក៏អាច Subscribe ដើម្បីនឹងទទួលបានវីដេអូថ្មីថ្មីបាទពាក់ព័ន្ធនឹងការជួសជុលបាទការជួសជុលទៅលើចក្រានហ្គាសជួសជុលអញ្ជើញជួសជុលឧបករណ៍ប្រើប្រាស់មួយចំនួនទៀតបាទដែលជាសម្ភារៈប្រើប្រាស់នៅក្នុងផ្ទះបាទអញ្ចឹងបើសិនជាបងប្អូនមិនទាន់បាន Subscribe ទេបាទកុំភ្លេច Subscribe ឲ្យខ្ញុំម្នាក់មួយផងបាទហើយឥឡូវនេះគឺយើងនឹងមកធ្វើការមូលជ័រហ្នឹងបាទមូលជ័រហ្នឹងចោះទៅវិញបាទដោយសារម្ចាស់គាត់មូលឡើងធូរអស់ទៅលើបងប្អូនបាទអញ្ចឹងពេលណាដែលគាត់មូលបធូរខ្លាំងគឺរេសរវាអត់តឹងទេបាទរេសរធូរចឹងបើរិសរធូក៏យើងមិនអាចថ្លឹងបានដែរបងប្អូនបាទអញ្ចឹងយើងត្រូវរត់ឲ្យវាតឹងបាទរត់ឲ្យរិសរតឹងហើយយើងនឹងធ្វើការសកាត់បែបនេះបងប្អូនបាទនេះមូលជ័រនេះបងប្អូនបាទនេះជ័រកន្លែងដៃខ្ញុំហ្នឹងបាទហើយយើងនឹងធ្វើការសកាត់មើលបាទឃើញថាតនិចដែលយើងសកាត់នេះបាទពេលដែលយើងលែងមកគឺវាធ្លាក់នៅត្រឹមលេខ20ជាងរហូតបាទនេះលេខ21ជាងហ្នឹងបាទអញ្ចឹងបានន័យថាចិញ្ចៀននេះគឺវាមានបញ្ហាទៅលើតនិចបងប្អូនបាទអញ្ចឹងយើងត្រូវដោះកំហប់ខាងក្រៅនេះចេញសិនបាទបាទកំហប់នេះគឺបងប្អូនអាចប្រើជាទុលវិបែបនេះបាទឆ្កឹះថែមបន្តិចទៅបាទបងប្អូនកុំប្រើចង់កបិតឆ្កឹះប្រយ័ត្នមុតដៃបងប្អូនបាទប្រើទុលវិស្រួលជាងបាទឥឡូវយើងនឹងធ្វើការសរេទៅលើតនិចនេះបន្តិចបងប្អូនបាទដោយសារយើងមើលឃើញថាតនិចនេះប្រហែលជាវាលងបងប្អូនបាទកាលណាតនិចវាលងពេលដែលអ្នកថ្លឹងគាត់ថ្លឹងគាត់សកាត់ខ្លាំងខ្លាំងបាទក៏អាចធ្វើឲ្យតនិចជីងហ្នឹងវារេបានដែរបងប្អូនបាទបាទអញ្ចឹងយើងនឹងធ្វើការតម្រង់តនិចនេះឲ្យត្រង់ចំលេខ30សិនហើយទើបយើងនឹងធ្វើការរឹតតាំងវាទៅវិញបាទបាទគឺយើងសកាត់លេខសកាត់លេខមកឃើញថាតនិចវាវត្តដល់លេខ30ហ្នឹងតែម្ដងបងប្អូនបាទអញ្ចឹងបានន័យថាការជួសជុលរបស់យើងនេះគឺវាអូខេដែរម្ដងបងប្អូនបាទឃើញទេសកាត់ហើយយើងលែងមកវិញគឺមកដល់លេខ30បាទអញ្ចឹងបានន័យថាចិញ្ចៀននេះគឺការជួសជុលរបស់យើងនេះឃើញថាវាមានភាពប្រសើរច្រើនបងប្អូនបាទហើយឥឡូវនេះខ្ញុំនឹងធ្វើការសម្អាតបាទសម្អាតដើម្បីនឹងរៀបបញ្ចូលទៅវិញបាទអញ្ចឹងបើសិនជាបងប្អូនមានចិញ្ចៀននៅតាមផ្ទះបាទដែលមានបញ្ហាថ្លឹងមិនត្រឹមត្រូវបាទបងប្អូនអាចជួសជុលដូចដែលនៅក្នុងคลิปវីដេអូរបស់ខ្ញុំនេះបាទខ្ញុំសង្ឃឹមថាបងប្អូននឹងអាចធ្វើបានបាទបញ្ហាជួសជុលទៅលើចិញ្ចៀននេះមិនពិបាកទេបងប្អូនបាទគ្រាន់តែបងប្អូនធ្វើតាមคลิปវីដេអូរបស់ខ្ញុំទៅសង្ឃឹមថាបងប្អូននឹងអាចធ្វើបានបាទឥឡូវយើងនឹងធ្វើការថ្លឹងមើលបាទថ្លឹងកំប៉ុងស្ព្រៃបងប្អូនបាទនេះ3ខាំបងប្អូនបាទហើយពេលដែលដកមកគឺលោតដល់លេខ30វិញបាទអញ្ចឹងបានន័យថាចិញ្ចៀននេះគឺថ្លឹងត្រឹមត្រូវបាទពេលដែលយើងថ្លឹងហើយគឺលែងមកដល់ចំណុចដើមវិញ